តើអ្នកតគ្នាធ្លាប់គិតទេថាក្តីស្រឡាញ់អាចប្រែក្លាយទៅជាអាវុធមកពីកថាបានដែរប្រសិនណាបើវាល្អវាប្រែក្លាយជាស្ករដែលផ្អែមដូចស្ករតាំងម៉ែអញ្ចឹងតែប្រសិនណាបើវាមិនល្អវិញវាអាចប្រែក្លាយជាអាវុធដែលតាមលងបន្លាចយើងគ្រប់ពេលវិនាទីផងដែរអ្នកតោះនេះយកឃើញអញ្ចឹងអត់ប្រសិនណាបើមានមនុស្សម្នាក់ដែលយើងតែងតែនិយាយផ្អែមផ្លែមជារៀងរាល់ថ្ងៃជាមួយគាត់ហើយមិននិយាយសួរស្ដាប់ទៅជាសង្សារគ្នាអញ្ចឹងណាប៉ុន្តែក្រោយមកទៀតយើងក៏បានបែកគ្នាជាមួយគាត់ប៉ុន្តែគាត់នៅអត់ព្រមបែកយើងទេអ្នកតោះនេះគាត់នៅតែព្យាយាមលក្ខណៈអឺធ្វើខ្លួនដូចជាសមោលមួយអញ្ចឹងតាមលងបន្លាចយើងរាល់ថ្ងៃតាមរំខានយើងរាល់ថ្ងៃតើអារម្មណ៍អ្នកតោះគ្នាបែបណាដែរសួស្តីអ្នកតោះគ្នាស្វាគមន៍មកកាន់វីដេអូថ្មីហើយនៅក្នុងវីដេអូនេះមិនមែនជារឿងក្តីឃាតកម្មទេប៉ុន្តែជារឿងមួយហួសចិត្តហើយប្លែកតិចដែរអ្នកតោះគ្នាប៉ុន្តែនៅក្នុងរឿងប្លែកហួសចិត្តមួយហ្នឹងគឺយើងអាចរៀនសូត្របានពីអ្វីដែលខាងស្រីឬក៏ជនរងគ្រោះគាត់បានឆ្លើយតបទៅកាន់ភាគីម្ខាងទៀតអញ្ចឹងណាដូចខ្ញុំបាននិយាយសួរមុនអ្នកតោះគ្នាមុននឹងអញ្ចឹងគឺតាក់ទងនឹងបើសិនជាមានគូស្នេហ៍យើងនិយាយមួយគ្នាផ្អែមផ្លែមសុកសុកហើយប្រែក្លាយជាសមោមួយតាមលងបន្លាយយើងតាមរំខានយើងរាល់ថ្ងៃអារម្មណ៍យើងបែបណាគឺរឿងបែបនេះអ្នកតោះគ្នាគឺតាក់ទងនឹងបុរសម្នាក់និងនារីម្នាក់គាត់ជាគូសង្សារគ្នាអញ្ចឹងណាប៉ុន្តែក្រោយមកគឺខាងស្រីសុំបែកខាងប្រុសប៉ុន្តែខាងប្រុសគឺគាត់អត់ព្រមបែកទេគាត់នៅតែតាមញ៉ៃញ៉ៃខាងស្រីរហូតធ្វើឲ្យខាងស្រីគឺពិបាកចិត្តខ្លាំងមែនតើអ្នកតោះគ្នាជឿអត់រយៈពេល3ថ្ងៃខាងប្រុសគឺបានផ្ញើសារទៅកាន់ខាងស្រីចំនួន1035សារឬក៏1035ដងជាមួយនឹងការ call ប្រហែលជាខ្ទង់100ដងជាងវាបានក្លាយជាការរំខានមួយដែលហួសចិត្តខ្លាំងមែនតើសូមបញ្ជាក់តិចនេះជារឿងពិតអ្នកតោះគ្នាមិនមែនរឿងបណ្ឌិតទេណាហើយក៏មិនមែនជារឿងពិតរបស់ខ្ញុំដែរប៉ុន្តែជារឿងពិតមួយដែលបានកើតឡើងនៅក្នុងប្រទេសជប៉ុនហើយរឿងរ៉ាវមួយនេះវាបានកើតឡើងនៅក្នុងខេត្តមួយដែលគេស្គាល់ឈ្មោះថា អៃជីប្រទេសជប៉ុនជនរងគ្រោះគាត់គឺជានារីវ័យក្មេងម្នាក់ដែលមានអាយុ22ឆ្នាំហើយគាត់ធ្លាប់មានទំនាក់ទំនងស្នេហាធម្មតាកាលពីមុនជាមួយនឹងបុរសម្នាក់ដែលគេស្គាល់ឈ្មោះថាយុស៊ីដាអាយុរបស់គាត់គឺ24ឆ្នាំហើយគាត់គឺជាបុគ្គលិកក្រុមហ៊ុនម្នាក់គឺគាត់នឹងឯងអ្នកទាំងគ្នាដែលជាអ្នកតាមរំខានគេមកទំហឹងតែម្ដងបន្ទាប់ពីពួកគេមានទំនាក់ទំនងស្នេហាមួយគ្នាមួយរយៈពេលធំក្រោយមកពួកគេទាំងពីរនាក់ក៏បានបែកគ្នាគឺខាងស្រីជាអ្នកសុំបែកហើយនៅពេលដែលខាងស្រីសុំបែកហើយខាងស្រីគាត់ទទួលបានអារម្មណ៍មួយថាគឺដូចជារស់ឡើងវិញអញ្ចឹងនៅពេលដែលគាត់តាក់ទងជាមួយប្រុសម្នាក់ហ្នឹងជីវិតគាត់ដូចស្មើសូន្យអញ្ចឹងដូចនៅក្នុងប្រអប់មួយដែលមិនអាចធ្វើអ្វីបានទាល់តែសោះអញ្ចឹងសម្រាប់ខាងស្រីវិញនៅពេលដែលគាត់បែកគ្នាជាមួយនឹងខាងប្រុសហើយគាត់ទទួលបានអារម្មណ៍ថាដូចរស់ឡើងវិញអញ្ចឹងប៉ុន្តែអត់ទេអ្នកទាំងគ្នាគាត់គិតខុសទាំងស្រុងហើយសម្រាប់យកស៊ីដាក់ខាងប្រុសវិញគឺគាត់អត់បញ្ចប់ទេគឺគាត់អត់ព្រមបញ្ចប់ត្រឹមនឹងនោះទេហើយអ្វីដែលគាត់គួរធ្វើបន្តទៀតគឺតាមលោបន្លាចឬក៏តាមរញ៉េរញ៉ៃទៅកាន់ខាងស្រីឬក៏យើងនិយាយថា stalking ហ្នឹងឯងតែតោះនេះសម័យមើលមើលបើសិនជារាប់គ្រប់វិនាទីឬក៏រាល់នាទីមួយនាទីពីរនាទីម្ដងទូរស័ព្ទអ្នកតោះនេះរោលម្ដងតាក់ទងការទេតាក់ទងការផ្ញើសារថាអ្នកតោះគ្នាមានអារម្មណ៍មិនដែរមិនថាញ៉ាំបាយមួយទឹកឬក៏ទៅណាទេមួយនាទីពីរនាទីម្ដងគឺមានសារមួយនឹងការ call មកម្ដងរហូតអញ្ចឹងចាប់ពីថ្ងៃទី28ខែមិថុនាដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2026គឺយើងគិតថា3ថ្ងៃឬក៏72ម៉ោងខាងប្រុសគឺលោកយូស៊ីដាក់គឺបានផ្ញើសារទៅកាន់អតីតសង្សាររបស់គាត់ហ្នឹងគឺរហូតដល់ទៅ1035សារឬក៏1035ដងជាមួយនឹងការ call 100ដងជាងចំពោះអត្ថន័យនៅក្នុងសារនោះគឺអត់មានពាក្យពេចន៍តាក់ទងនឹងការគំរាមកំហែងដល់ជីវិតរបស់ខាងស្រីនោះទេអ្នកតោះនេះក៏អត់ទេគ្រាន់តែជាការគេហៅថាការរំខានឬក៏ការបង្ខំឲ្យត្រឡប់មកវិញតែប៉ុណ្ណោះគឺមានន័យថាគឺគាត់គិតមមីតែឯងអញ្ចឹងណាហើយនៅក្នុងសារនេះគឺគាត់និយាយថាចេះបងស្រឡាញ់អូនណាស់អូនសារនឹងគួរស្រឡាញ់ខ្លាំងណាស់ហើយដើម្បីចាក់ចេញពីបងអញ្ចឹងទៅហើយពួកយើងគួរត្រូវគ្នាវិញអញ្ចឹងគាត់គាត់និយាយតែប្រហែលឃ្លាទេអ្នកតោះនេះនិយាយដែរដែរអញ្ចឹងរហូតទៅតែចំពោះការគម្រាមដល់តកតនឹងសុវត្ថិភាពផ្ទាល់ខ្លួនអីក៏អត់ទេគាត់គាត់ផ្ញើសារនិយាយញ៉ៃតែប៉ុណ្្នឹងបងស្រឡាញ់អូនបងនឹកអូនអូនស្អាតណាស់យើងត្រូវគ្នាវិញតែប៉ុណ្្នឹងឯងហើយឡើង1035សារអ្នកតោះនេះគិតមើលមិនថាពេលបាយពេលមួយទឹកទៅណាដែរមួយនាទីពីរនាទីលោតមករហូតម្ដងអញ្ចឹងពួកអ្វីដែលយកស៊ីដាក់ឬក៏ខាងប្រុសក៏បានធ្វើទៅកាន់ខាងស្រីឬក៏ដិតសង្សាររបស់គាត់ត្រូវបានគេហៅក្នុងចិត្តសាស្ត្រថាជា digital harassment ឬក៏គេហៅថាការបំពេញតាមផ្នែកប្រព័ន្ធ digital អញ្ចឹងណាអញ្ចឹងទៅវាអាចបំផ្លាញប្រព័ន្ធប្រសាទរបស់ជនរងគ្រោះផងដែរដែលធ្វើឲ្យនាងគឺមានអារម្មណ៍ថាតក់ស្លុតភ័យខ្លាចស្លន់ស្លោនិងមិនហ៊ានដើរចេញទៅខាងក្រៅពីព្រោះខ្លាចប្រុសម្នាក់ហ្នឹងមើលទៅគាត់មកញ៉ៃញ៉ៃខាងក្រៅផ្ទាល់ខ្លួនមកគាត់ចឹងទៀតណាអញ្ចឹងទៅសម្រាប់ខាងស្រីដែលជាជនរងគ្រោះវិញគឺគាត់ពិបាកមែនទែនអ្នកទាំងអស់នេះអត់ហ៊ានទៅក្រៅទេហ៊ានទៅក្រៅខ្លាចអាប៉ែយូស៊ីដាក់នឹងឃ្លាំមើលចឹងអញ្ចឹងពិបាកមែនទែនតាក់ទងសុខភាពផងដែរសម្រាប់ប្រទេសជប៉ុនខ្ញុំគិតថាមិនប្រទេសជប៉ុនទេស្រុកយើងក៏មានដែរឬក៏ស្រុកផ្សេងផ្សេងក៏មានដែរតាក់ទងនឹងបើសិនជានរណាម្នាក់តាមរំខានយើងខ្លាំងពេកដែលយើងទ្រាំអត់បានណាយើងក៏អាចប្តឹងប៉ូលីសបានដែរគ្រាន់ថានៅក្នុងប្រទេសជប៉ុនគេមានច្បាប់មួយអ្នកទាំងអស់គ្នាគេហៅច្បាប់ហ្នឹងថាជា Anti Stalking Act ឬក៏ច្បាប់ប្រឆាំងនឹងការរំខានផ្ទាល់ខ្លួនអញ្ចឹងណា។ តែគេផ្ដោតខ្លាំងអ្នកទាំងគ្នាគឺអត់បានទេអញ្ចឹងទៅនៅពេលហ្នឹងខាងស្រីគឺអាចជាជនរងគ្រោះគឺគាត់ទ្រាំទ្រលេងបានហើយពីការរំខានបែបហ្នឹងគាត់ក៏បានសម្រេចចិត្តទៅប្តឹងប៉ូលីសត្រង់ចំណុចហ្នឹងតាខ្ញុំឬក៏អ្នកទាំងអស់គ្នាគាត់យល់ថាចេះចាំបាច់ញ៉ៃញ៉ៃច្រើននឹងច្រើនប្លុកចោលទៅចប់បាត់ហើយតាមពិតធ្វើបែបហ្នឹងក៏បានដែរអ្នកទាំងគ្នាប៉ុន្តែគាត់ថាជាគាត់គឺគាត់បានយល់ឃើញនៅចំណុច2 3យ៉ាងទៀតដែលយើងនឹកតន់ដល់អញ្ចឹងណាដែលតាក់ទងសុខភាពរបស់គាត់ផងដែរទី1បើសិនជាគាត់ប្លុកនៅពេលហ្នឹងគឺអាចនិយាយបានថាយូស៊ីដាដែលជាខាងប្រុសហ្នឹងគឺអាចនឹងខឹងខ្លាំងទៀតនៅក្នុងចិត្តសាស្ត្រចំពោះមនុស្សបែបហ្នឹងបើសិនជាខាងភាគីម្ខាងទៀតប្លុកគាត់ចិត្តរបស់គាត់នឹងពុះកញ្ជ្រោកាន់តែខ្លាំងជាងនឹងទៀតពេលដែលមនុស្សនឹងពុះកញ្ជ្រោកាន់តែខ្លាំងគឺយើងដឹងអ្នកតោះគ្នាបើយើងជាមនុស្សស្រីគឺមានអារម្មណ៍ថាភ័យខ្លាចតែម្ដងគឺគាត់អាចធ្វើអ្វីលើសពីអ្វីដែលយើងនឹកស្មានដល់អញ្ចឹងណាអញ្ចឹងទី2គឺតាក់ទងនឹងភស្តុតាងអញ្ចឹងគាត់សុខចិត្តឲ្យខាងប្រុសហ្នឹងគឺយូស៊ីដាហ្នឹងគឺផ្ញើសារគាត់មករហូតទៅដើម្បីគាត់ប្រមូលភស្តុតាងយកទៅឲ្យប៉ូលីសអ្នកនរគ្នាដឹងឯងខាងច្បាប់ខាងប៉ូលីសអ្វីដែលគេនិយាយមុនគេគឺភស្តុតាងហ្នឹងឯងនៅចំណុចទី3ដែលគាត់យល់ឃើញគឺគាត់គិតថាអញ្ចេះសុកចិត្តឲ្យយកជីដាក់គឺផ្ញើសារមកនិយាយញ៉ៃគាត់គ្រប់ពេលនាទីតប៉ែអញ្ចឹងចោះពីព្រោះអីផ្ញើសាររបស់គាត់ហ្នឹងគឺមិនតាក់ទងការកម្រិតជីវិតទេគ្រាន់តែថាបងនឹកអូនបងស្រឡាញ់អូនកំបីគ្នាតែប៉ែតែប៉ុណ្្នឹងឯងអញ្ចឹងគាត់សុកចិត្តឲ្យផ្ញើសារមកចុះដើម្បីគាត់មើលឃើញសារទាំងអស់ហ្នឹងឧទាហរណ៍បើសិនជាយកស៊ីដាក់ចង់មករកគាត់តើផ្ញើសារទៅបងនឹកអូនណាបងចង់ទៅរកអូនអញ្ចឹងគាត់ឃើញសារហ្នឹងក៏គាត់អាចរកកន្លែងរត់គេចខ្លួនអញ្ចឹងបានណាតែបើសិនណាបើគាត់ប្លុកទៅគាត់អត់អាចឃើញសារហ្នឹងបានទេនេះជាអ្វីដែលគាត់បានយល់ឃើញនិងប្រាប់ទៅកាន់ប៉ូលីសមួយវិញទៀតអ្នកនរគ្នាដឹងអីបងស្រីស្រីគាត់អាចនឹងមានអារម្មណ៍ភ័យខ្លាចច្រើនជាងយើងមនុស្សផងអញ្ចឹងទៅនៅពេលដែលអារម្មណ៍ភ័យខ្លាចវា control យើងហើយហើយវិធីគិតដល់អីផ្សេងទេគឺគិតអត់ចេញទេគិតតែពីភ័យខ្លាចតែប៉ុណ្្នឹងឯងបន្ទាប់ពីប្តឹងប៉ូលីសហើយប៉ូលីសក៏បានធ្វើការឲ្យតែប្រហែលម៉ោងតែប៉ុណ្ណោះអ្នកនរគ្នាគេក៏បានទៅចាប់អបយូស៊ីដានឹងបានហើយក៏បានយកមកសាកសួរចម្លើយហើយនៅក្នុងការសាកសួរគឺគាត់បាននិយាយថាគឺគាត់អត់កុហកទេអ្វីដែលគាត់បានធ្វើទាំងអស់គឺគាត់គ្រប់គ្រងអារម្មណ៍ខ្លួនឯងអត់បានណាលក្ខណៈថាគឺគាត់ចង់ឲ្យនាងត្រឡប់មកវិញគាត់ស្រឡាញ់នាងខ្លាំងណាស់គាត់ចង់បែកមួយនាងខ្លាំងទេហើយអ្វីដែលគាត់ធ្វើនឹងគឺដោយសារតែគាត់គ្រប់គ្រងខ្លួនឯងលេងបានហើយគាត់ដឹកនាងខ្លាំងណាស់អញ្ចឹងណាយូស៊ីដាគាត់ក៏បានបន្តទៀតថាគាត់គ្រាន់តែចង់បង្ហាញអារម្មណ៍ពិតរបស់គាត់ទៅកាន់អតីតសង្សារគាត់តែប៉ុណ្ណោះប៉ុន្តែចំពោះការយីយាតាក់ទងនឹងអាយុជីវិតអីគឺគាត់អត់ទេគាត់គ្រាន់តែចង់បង្ហាញពីអារម្មណ៍របស់គាត់ថាគាត់ពិតជាត្រូវការនាងគាត់នាងគាត់ស្រឡាញ់នាងខ្លាំងណាស់តែបើសិនជារំខានដល់តាក់ទងនឹងអូបញ្ចប់ជីវិតអីគឺគាត់ដែរគិតនោះទេអ្នកទាំងគ្នាគិតមិនដែរចំពោះរឿងយូស៊ីដាជាមួយនឹងអតីតសង្សាររបស់គាត់គាត់ថាប្រទេសជាច្រើនឬក៏កន្លែងផ្សេងផ្សេងទៀតគឺគិតថាអាចជារឿងតូចតាចឬក៏រឿងស្រាលណាហើយខ្ញុំធ្លាប់ឃើញរឿងមួយដែលបានកើតឡើងក្នុងស្រុកយើងដែរគឺបងស្រីមួយនៅក្នុង Facebook នោះខ្ញុំមិនដឹងថាអ្នកទាំងនេះបានមើលអត់ខ្ញុំធ្លាប់បានមើលហើយពេលហ្នឹងគេហៅគាត់ទៅឡើងពីរដងលក្ខណៈថាគាត់ទៅរំខានជីវិតគេដល់តាមគេដល់ផ្ទះអញ្ចឹងណាហើយនៅពេលហ្នឹងប៉ូលីសក៏បានហៅគាត់ទៅផ្តិតមេដៃអញ្ចឹងទៅគឺកិច្ចសន្យាឡើងរហូតដល់2ដងប៉ុន្តែក្រោយពី2ដងមកខ្ញុំដឹងថាតើមានរឿងអ្វីកើតឡើងទៀតទេប៉ុន្តែក្នុងប្រទេសជប៉ុនអ្នកទាំងគ្នាគឺអត់ទេអាការតាមលងបន្លាចតាមរឹកតាមរំខានបែបនេះគឺធ្ងន់ធ្ងរខ្លាំងណាឬក៏ជប៉ុនគេហៅថាចេះ Stalking Control Act ច្បាប់មួយហ្នឹងគឺតឹងរឹងខ្លាំងមែនទែនអត់ឲ្យអ្នកឯងទៅរំខានសិទ្ធិឯកជនរបស់នរណាម្នាក់នោះទេសម្រាប់នៅក្នុងប្រទេសជប៉ុនគឺការការពារសិទ្ធិឯកជនភាពរបស់មនុស្សទូទៅគឺល្អខ្លាំងមែនទែនទៅរឹងខ្លាំងមែនទែនអ្នកតោគ្នាអត់អាចទៅរំខានគេបានទេមិនអាចនិយាយលឺបានទេបើសិនជាគេលឺគេនឹងប្តឹងប៉ូលីសគេហៅប៉ូលីសមកតែម្ដងហើយចំពោះការច្រៀងឬក៏ការរំខានតាក់ទងការដាក់ speaker ជាងក្រៅគេវិញគឺអត់មានទេទី1ប្រជាជនយល់ដឹងទី2គឺច្បាប់គេតឹងរឹងអត់ឲ្យណៃទៅច្រៀងអាឡេអាឡូអូមួយឆ្នាំមានម្ដងឯងលើកលែងគ្នាទៅចិត្តខាងអត់ទេអត់ទេអត់ទេអត់មានធ្វើចឹងបានទេមិនថាជប៉ុនឬក៏អាកាំងទេគេអត់ដែរដាក់ speaker ឲ្យទៅច្រៀងតម្លង់នៅចិត្តខាងនោះទេហើយខុសប្លែកតែប្រទេសកូសាវ៉ូមួយនោះឲ្យតែចុងអាទិត្យឬក៏ចុងល្ងាចឡើងមាននឹងក៏កម្មវិធីរហូតច្រៀងយកច្រៀងយករហូតហើយគាត់មានតែសួរយើងណាគាត់លើសុកសុកគាត់មកសួរយើងថាបងបើចង់ស្ដាប់ខ្ញុំច្រៀងអត់ខ្ញុំច្រៀងរហូតដល់ហ្នឹងព្រោះអត់បើគាត់សួរយើងតែប៉ុណ្្នឹងក៏យើងប្រាប់គាត់អស់ចិត្តដែរតែអត់ទេគាត់ដឹងតែមកកំប៉ុងពីរកំប៉ុងទៅដឹងតែច្រៀងយកច្រៀងយកហ្មងអាប្រទេសកូសាវ៉ូនោះតើតើនឹងច្បាប់ Stalker Control Act ដែលខ្ញុំនិយាយមុនហ្នឹងគឺក្នុងប្រទេសជប៉ុនដែលការពារសិទ្ធិឯកជនភាពរបស់មនុស្សទូទៅហ្នឹងកាលពីមុនគេអភិវឌ្ឍតែការដើរតាមផ្លូវឬក៏ការរស់នៅតែប៉ុណ្ណោះអ្នកទាំងគ្នាប៉ុន្តែដោយសារតែសម័យបច្ចេកវិទ្យាគេរកមកដល់គឺតាក់ទងការប្រើ Telegram ប្រើ WhatsApp ប្រើ Facebook ប្រើ Line អញ្ចឹងទៅគេក៏បានបញ្ចូលតាក់ទងនឹងការរំខានក្នុងប្រព័ន្ធ digital មកតង់ទៀតឬក៏យើងនិយាយថា digital harassment ក្នុងការរំខានប្រព័ន្ធ digital ហ្នឹងគឺគេរាប់ទាំងការផ្ញើសារក្នុងទូរស័ព្ទការ call ការ chat នៅក្នុង Messenger Line គឺក្នុងនិយាយទៅឲ្យនិយាយតាក់ទង social media អ្នកទាំងគ្នាគឺត្រូវបានគេរាប់បញ្ចូលជាការរំខាន digital harassment ទាំងអស់អញ្ចឹងនៅក្នុងប្រទេសជប៉ុនគឺគេបានអនុវត្តវារៀងយូរដែរតាំងពីសម័យ social media ងើបឡើងមកអញ្ចឹងណាអញ្ចឹងនៅពេលហ្នឹងគឺបើសិនជាទីមួយគេហៅទៅសួរនាំធ្វើកិច្ចសន្យាអញ្ចឹងអត់ប្រជប់ទេបើសិនជាអត់ប្រជប់នៅតែបន្តទៀតត្រូវបានគេចាត់ទុកថាជាបទល្មើសព្រហ្មទណ្ឌតែម្ដងអ្នកទាំងគ្នាដឹងហើយបទល្មើសព្រហ្មទណ្ឌគឺវាយខ្នោះចូលគុកហើយក្នុងករណីរបស់ Yoshida គឺជាការដាស់តឿនមួយដល់មនុស្សគ្រប់គ្នាក្នុងសម័យ digital នេះថាអញ្ចេះរវាងក្តីស្រឡាញ់និងការយាយីឬក៏ការស្រឡាញ់ងប់ងល់ខ្លាំងឬក៏យើងនិយាយថា obsession អាការមើមមីខ្លាំងហ្នឹងគឺវាខុសគ្នាតែបន្តិចតែប៉ុណ្ណោះនៅពេលដែលក្តីស្រឡាញ់ប្រើជាការចង់គ្រប់គ្រងវានឹងក្លាយជាអាវុធបំផ្លាញអ្នកដទៃទាំងស្រុងនិងបំផ្លាញអនាគតរបស់ខ្លួនឯងផងដែរគឺដូចជារឿងរបស់ Yoshida នឹងឯងតោះគ្នាបានមើលរឿងនេះទៅនេះ obsession គឺអែមែនតើហើយរឿងមួយហ្នឹងគឺអ្នកតោះគ្នាដឹងហើយគឺខាងប្រុសលួច crush ទៅខាងស្រីហើយចង់ឲ្យខាងស្រីស្រឡាញ់វិញហើយក៏បានទៅបួងសួងអាស្អីគេនោះគេនោះអញ្ចឹងទៅក៏បានក្លាយជាការពិតប៉ុន្តែវាមិនមែនជាធម្មតាដូចអ្វីដែលគាត់គិតនោះទេវាបានប្រែក្លាយទៅជាការមមើមមីខ្លាំងឬក៏ភាសាអង់គ្លេសហៅថា obsession ណាគឺធ្វើឲ្យខាងស្រីមមើមមីខ្លាំងងប់ងល់ខ្លាំងណាលើសពីអ្វីដែលគាត់ចង់បានហើយ obsession បែបហ្នឹងឬក៏ការមមើមមីបែបហ្នឹងហើយជាអ្វីដែលមនុស្សយើងអត់ចង់បានតតែសោះអញ្ចឹងបើសិនជាវាដល់កម្រិតមួយខ្លាំងបំផុតណាគឺវាប្រែក្លាយជាអាក្រក់ដូចជាក្នុងរឿង obsession ដែលគេថតឲ្យយើងមើលអញ្ចឹងហើយដូចជារឿងរបស់ Yoshida អញ្ចឹងគឺវាបែបហ្នឹងឯង។